បាទសួស្តីបងប្អូនទាំងអស់មកជួបគ្នាជាថ្មីម្ដងទៀតជាមួយនឹងឆានែលមនុស្សខេអិចថ្ងៃនេះដែរខ្ញុំនឹងបង្ហាញអំពីរបៀបแชร์ router ចេញពីRouter 4G ទៅRouter Home ដែរដែលអាចប្រើជាមួយនឹងRouter ក៏បានแชร์LAN ក៏បានបាទនៅក្នុងនេះដែរខ្ញុំនឹងបង្ហាញអំពីរបៀបแชร์ដែល អាចឲ្យមានសិទ្ធិភាពនៅពេលដែលយើងแชร์ទុកក្នុងរយៈពេលយូរបានវាអត់លូបនៅអឺអ៊ីនធឺណិតរបស់យើងដែលធ្វើឲ្យមានបញ្ហាច្រើនបាទអញ្ចឹងដើម្បីដឹងថាវិធីแชร์យ៉ាងម៉េចយើងមើលវីដេអូនេះបន្តទាំងអស់គ្នាបាទឥឡូវនេះយើងមានរ៉ូទ័រ1បាទរ៉ូទ័រនេះគឺជា router 4G បាទRouter 4G យើងអាចconfig ជា PPUE ក៏បានយើងអាចconfig នៅជា 4G ក៏បានបាទការ setup របស់វាគឺមាន WAN ដែលនៅកន្លែងនេះគឺមានដាក់ LAN ហើយនិង WAN ហើយកន្លែងនេះគឺ 4G បាទ slot dot 4G ហើយនេះគឺ button reset WPS បាទអញ្ចឹងនៅលើ LAN នេះឧទាហរណ៍ថា ឧបករណ៍ មួយនេះគឺមាន 4G ហើយបន្ទាប់មកយើងចង់បំបែក ឧទាហរណ៍ថាយើងដាក់ SIM cell card ឬក៏ SIM smart តែនៅលើឧបករណ៍នេះ SIM cell card គឺដំណើរការ 4G គឺលឿនតែសម្រាប់ SIM Ctel គឺអត់សូវ support ទេអត់បាន support 4G ទេនៅលើនេះឧបករណ៍ SIM Ctel បាន smart smartphone ហើយនិង cell card 4G បាទគឺឧបករណ៍ router មួយនេះ បាទហើយពេលដែលយើងแชร์គឺយើងដោតចេញពី port LAN ចេញពី port LAN គឺមានន័យថា router default វាគឺ 192.168.1.1 យើងដោតខ្សែ LAN ចេញមក LAN ចូលមក WAN នៅលើឧបករណ៍ទី 2 ដែលមានឈ្មោះថា WR940N គេហៅ router TP-Link antenna 3 ហ្នឹងគ្រប់ TP-Link ទាំងអស់ដែលមានពណ៌បែបនេះឬក៏ slot port WAN បែបនេះគឺវាដាក់ឡើងនេះ Ethernet ឬក៏ WAN បាទ អញ្ចឹងយើងដឹងថាឧបករណ៍ទី 2 គឺជា router គឺដើរតួ IP វាគឺ 192.168.1 តែបើសិនជាយើងមាន router ចំនួន 5 ឧទាហរណ៍ថាយើងមានផ្ទះ 5 ជាន់ហើយឧបករណ៍ទី 1 នេះគឺជាឧបករណ៍ដែលមាន internet រហូតដល់ 100 megabit per second បាទយើង unlimited អញ្ចឹងយើងបំបែកមក router នេះឲ្យបាន 5 អញ្ចឹងយើងអាចដាក់ switch នៅ block កណ្ដាលនេះ 1 ឬក៏យើងដោតពី port នេះបានចំនួន 4 port ហើយយើងចាំមក port ទៀតយើងដោតចេញពី port LAN នេះក៏បានដែរឧទាហរណ៍ថាយើងមាន 5 យើងដោតចេញពីអានេះ 1 មកចូល router ទី 1 បើសិនជាយើងមាន router មួយទៀតយើងត្រូវធ្វើយ៉ាងម៉េច យើងត្រូវ change IP ឡើងនេះឧទាហរណ៍ថានេះមាន 1 ហើយនេះមាន 0 ហើយអញ្ចឹងយើងអាច change វាឡើងនេះទៅជា 2 ទៅជា 3 ទៅជា 4 ទៅជា 5 តែកន្លែងនេះគឺមិនបាច់ change ទេកន្លែងតែទុយ 1 នេះ cứ chain này cứ bắt đầu thì và chứng cứ router bởi dương đang pram nó cứ ở miền bản hà loop IP thì bạn chứng đầm bay và chạy căn là chứ cứ nhầm đường cho từ lờ của cô nó đầm bay và chạy prap tại một đồng cho nó lưu 4G tại một đồng thì họ ta dương log in cho nó lưu 4G mở dương chạy log in mở tóm hình này cứ chìa một đầm router bằng mật phone và cứ ISP mình tha cần đặt chỉ muốn sim mật phone này chị DNS Server bỏ mật phone hay đồng bay bằng bài IP cứ dương mơ lại nè nè IP nè hay đồng bay đầu IP nó cứ chỉ IP để dương tra cá cứ dương châu nó lừa network thì thật lẹn dương thử rừng rơ khơi hái và sân chia tiêu hoa tha dương thử bắt đầu IP dương bắt đầu lại nè ưu tiêu hoa tha dương chọn ai viên đồng là ca chạp pi màn chạp pi phần buồn ຈຶ່ງຍັງປດົ້ວຫຼາຍແລນນັ້ນໃຫ້ຍັງເຊວຈຶ່ງລໍລະດີເອຊີພີນີ້ຄືລະບຽບນັ້ນປດົ້ວໂຕຊິປົນບູນໄດ້ໂດຍຄືໂອຕົມຕິດເພິລະຍັງປດົ້ວໃຫ້ວີນັ້ນឲ្យຍັງຣີສະຕາດແຕ່ຫນຶ່ງຕິດອັນນີ້ຄືຊິມະດົມ 4G ដែលយើងបង្ហាញមិញនៅលើរូបភាពនេះបាទនៅលើរូបភាពនេះគឺជាមະດົມ 4G ដែលយើងចង់แชร์ឲ្យឧបករណ៍មួយទៀតនៅផ្ទះរបស់យើងដែរតែនៅជាន់ទី 1ឧទាហរណ៍នេះយើងដាក់ជាន់ក្រោម នៅបន្ទប់ណាមួយយ៉ាងនេះយើងដាក់ជាន់មួយទៀតនៅបន្ទប់ណាមួយទៀតដើម្បីឲ្យវាសិចណលរបស់យើងវិញនេះគឺជាឧបករណ៍ router WR9400N អង់តែន 3 ហ្នឹងបាទខ្ញុំឡុកវាមើលអញ្ចឹងរបៀបឡុកចូលវាគឺយើងចុច admin admin ហើយយើងចុច login មកគឺវានឹងបង្ហាញបែបនេះឧទាហរណ៍ថានៅពេលដែលយើងដាក់ set
ឧទាហរណ៍ថា IP របស់យើងនៅកន្លែងនេះគឺ0ជាបើសិនជាយើងមានឧបករណ៍ router របស់យើងអង់តែន3ចំនួន5អញ្ចឹងយើងឈប់ដាក់1ហើយក៏ឈប់ដាក់0ដែរយើងចាក់ដាក់ពីកន្លែងនេះ2បាទយើងបដូរកន្លែងនេះទៅជា2វិញនេះយើងដាក់ប៉ាន់នេះវិញអានេះមានន័យថាឧបករណ៍ router ទី2ចូលទី router ទី3យើងដាក់នេះ router ទី3អានេះឧបករណ៍ router ទី4យើងដាក់4ឧបករណ៍ router ទី5អញ្ចឹងនៅកន្លែងនេះយើងដាក់5នេះឧទាហរណ៍ថាបើសិនជាខ្ញុំមាន router ចំនួន5អញ្ចឹងខ្ញុំត្រូវបដូរឡាញ LAN នេះខ្ញុំចូល network ហើយជឿពាក្យថា LAN ហើយយើងនឹងបដូរឡាញនេះដាក់លេខ5យើងដាក់ឡាញនឹងលេខ5មកហើយយើង save អញ្ចឹងពេលដែលយើង save វានឹងឧបករណ៍ router អង្តែន3នឹងវានឹង restart ដែរអញ្ចឹងពេលក្រោយយើង log in ចូលគឺយើង log ចូលលេខ5នេះយើងអត់ log ចូលលេខ0ឬក៏លេខ1ទៀតទេលេខ1គឺជា router 4G ដែលយើងនៅខាងដើមដាក់ down sim តែ router ទី2គឺជា router wireless ដែលយើងសែបំបាយឧទាហរណ៍ថាយើងមាន100 megabit យើងប្រើអស់ទេហើយយើងចង់ចែកទៅ5 router ទៀតទៅ5ផ្ទុកបាទអញ្ចឹងយើងត្រូវបំបាយលេខឡើងខាងចុងនេះឡើងលេខ5នេះគឺយើងជាទូទៅគឺយើងបំបាយឡើងហ្នឹងគឺឧបករណ៍របស់យើងសែដល់ចំនួនច្រើនក៏អត់មានបញ្ហាបាទយើងអាចធ្វើអញ្ចឹងដដែលតែកុំឲ្យធ្វើដល់254 IP ដល់254 IP នៃឧបករណ៍ឡើងនេះគឺឧបករណ៍ទី1គឺកាំងឯងបាទអញ្ចឹងបានតិចតួចទេអាចបានដល់20គ្រឿងនេះអត់មានបញ្ហាទេអានេះយើងដាក់ admin ដែរមកនេះអញ្ចឹងឧបករណ៍របស់យើងឥឡូវយើងមកចូលមើល DHCP គឺវាបដូរលេខ5ហ្នឹងអញ្ចឹងឲ្យតែយើងរកឃើញតពាក talent គឺយើងអាចបដូរ IP បានហើយនៅកន្លែងនេះបើសិនជាឧទាហរណ៍ថាយើងចង់ config IP static IP PPoE បើសិនជាយើងបានទិញ PPoE ពី smartphone ពី openet ពី DG easycom អញ្ចឹងយើងត្រូវបដូរឡើងយើងដាក់ username ហើយ password PPoE ដែលគេផ្ដល់ឲ្យមកគឺវាឡើង internet ហើយជាងវើត្រឡប់មកជួបម្ដងទៀតវិញបើសិនជាអ្នកទាំងអស់គ្នាបានបដូរ IP គ្រប់ចំនួនដែរជាន់ទី1គឺអ្នកទាំងអស់គ្នាបដូរទីហោថានេះគឺជា IP ទី1បាទទី1IP នេះគឺសម្រាប់ WAN បាទទី1យើងធ្វើ5ជាន់បាទអញ្ចឹងកន្លែងនេះឧទាហរណ៍កន្លែងនេះលេខ0យើងបានដាក់ហើយអញ្ចឹងកន្លែងនេះលេខ1យើងប្រើហើយហើយអញ្ចឹងកន្លែងនេះលេខ2នេះលេខ3ខ្លាញ់លេខ4ខ្លាញ់លេខ5បាទចុចចុចអញ្ចឹងវាអាចបន្តទៀតរហូតទៅដល់ឡើងនឹងអាចដល់20 IP បាទឧទាហរណ៍ថាបើសិនជាយើងធ្វើបែបហ្នឹងគឺវានឹងអត់ជាន់ទេដោយសារតែនៅលើ IP ដំបូងនេះគឺជា IP router មួយនេះ router 4G នេះបាទនៅលើ router 4G នេះគឺ IP របស់វាគឺវាដើរតួបែបនេះបាទគឺវាដើរតួបែបនេះអញ្ចឹងអានេះគឺជា router 4G ហើយនេះគឺជា router share បើសិនជា router share គឺយើងប្រើបែបនេះបាទឥឡូវនេះគឺយើងបាន share រួចរាល់ហើយអញ្ចឹងយើងធ្វើការ config ឧបករណ៍មួយមួយពេលដែលយើងបដូរ IP រួចរាល់យើងត្រូវប្រើ quick នេះយើងចូល quick នឹងមកបាទនេះគឺយើង
ខ្ញុំ បញ្ជាក់ ម្ដង ទៀត គឺ យើង នៅ ឈើ លើ ឧបករណ៍ router WO940N បាទ TLWO940N ព្រោះ យើង ប្រើ ហ្នឹង ដើម្បី share អញ្ចឹង យើង ឈើ នៅ លើ quick setup នេះ មក ហើយ បន្ទាប់ មក យើង ចុច ពាក្យ connect បន្ទាប់ មក ទៀត នៅ កន្លែង នេះ ឈ្មោះ ឧទាហរណ៍ ថា ឧបករណ៍ នេះ គឺ ជា ឧបករណ៍ ទី 5 អញ្ចឹង ខ្ញុំ ដាក់ ឧទាហរណ៍ ថា home ឬ ក៏ ខ្ញុំ ដាក់ hello ចុះ ខ្ញុំ ដាក់ hello 5 ដើម្បី បញ្ជាក់ ថា នឹង គឺ ជា ឧបករណ៍ ជាន់ ទី 5 ហើយ password របស់ ខ្ញុំ គឺ ខ្ញុំ ប្រើ 1 2 3 4 5 6 7 8 ឧទាហរណ៍ 8 ខ្ទង់ បន្ទាប់ មក ខ្ញុំ ចុច ពាក្យ ថា next បន្ទាប់ មក ចុច finish ពេល ខ្ញុំ finish គឺ បញ្ចប់ រួច រាល់ គឺ ok ហើយ យើង អាច ប្រើ connection wifi បាន ហើយ ឧទាហរណ៍ ឥឡូវ យើង ចូល connection wifi អញ្ចឹង ខ្ញុំ ត្រូវ ការ ដោះ ខ្សែ LAN របស់ ខ្ញុំ ចេញ តោះ មក ខ្ញុំ បើក wifi តោះ មក យើង ឃើញ hello 5 តោះ យើង ឃើញ hello 5 យើង connect មក យើង វាយ password 1 2 3 4 5 6 7 8 ពេល វា connect ចប់ okay បាទ អញ្ចឹង នៅ លើ នេះ ឧទាហរណ៍ ថា យើង ចង់ ដឹង ថា វា ស្គាល់ អត់ យើង ping ping for cmd ទៅ ហើយ យើង ping ping.clear 192.168.1.1 space 1.t ដើម្បី ទៅ កាន់ router ទី 1 ហ្នឹង តើ វា ដើរ អត់ នេះ គឺ ដើរ អញ្ចឹង ដើម្បី បញ្ជាក់ មួយ ទៀត ថា វា ដើរ អត់ យើង ping ទៅ google ping.clear 8.1.8 clear.t បាទ នេះ គឺ វា ស្គាល់ ទៅ កាន់ Google ភាសា តែ យើង test នៅ ពេល ថ្ងៃ បើសិន ជា យប់ ដើរ លឿន មែន ទេ phone ដើរ លឿន ច្រឡោះ ម៉ោង មិន ដប់ យប់ ទៅ ដល់ ភ្លឺ ភាសា មាន អ្នក ប្រើ ទេ នៅ លើ SIM បាទ អញ្ចឹង យើង ចង់ ដឹង ថា វា ដើរ អត់ យើង test មើល លើ YouTube ទៅ វា ដើរ អត់ នេះ គឺ connection ជាមួយ នឹង SIM smartphone បាទ យើង មើល គេ live video បាន ណា បាទ អញ្ចឹង យើង អត់ អាច log ចូល បាន ទេ ដោយ សារ តែ security វា កាលណា យើង log លើ port port LAN ហើយ យើង មក log លើ port wireless វិញ system wireless នេះ គឺ វា អត់ connection ទេ អញ្ចឹង ជួប គ្នា ជាមួយ នឹង video បន្ត ទៀត នៅ ពេល ក្រោយ